បាទសួស្តីប្រិមត្តជាទស្សនិកជនជាទីមេត្រីបាទនៅពេលនេះដែរខ្ញុំបាទសូមមកបរំដល់អស់លោកលោកស្រីនិងកញ្ញាទាំងអស់បាទមកជ្រាបនឹងបានយល់បានឃើញនៅទឹកជ្រោះដែលកំពុងធ្លាក់យ៉ាងស្អាតនៅខាងមុខរបស់អស់លោកលោកស្រីនិងកញ្ញានេះទឹកជ្រោះនេះមានឈ្មោះថាបាទទឹកជ្រោះកាចាញ់ហើយទឹកជ្រោះនេះដែរបានស្ថិតនៅក្នុង ខេត្តរតនគិរីហើយទឹកជ្រោះកាចាញ់នេះដែរបាទនៅរដូវបុណ្យទានឬក៏ថ្ងៃសម្រាប់ពីការងារបាទសម្បូរទៅដោយប្រជាពលរដ្ឋនិងប្រជាជនព្រមទាំងបងប្អូនយុវវ័យបាទនាំគ្នាមកមុជទឹកលេងកម្សាន្តនៅទីនេះ